ឥឡូវនេះសូមមកមើលមេរៀនទី9ជាបន្តទៀតវាយកទី1គឺចូលចិត្តអញ្ចឹងចូលចិត្តយើងប្រើថា ski des ហើយយើងប្រើនាម ga ski des ឧទាហរណ៍私はコーヒーが好きですគ្រានេះមានន័យថាខ្ញុំចូលចិត្តកាហ្វេអញ្ចឹងក្រៅពីកាហ្វេយើងអាចដាក់របស់ផ្សេងៗទៀតដែលយើងចូលចិត្តនឹងបានណាឧទាហរណ៍ចូលចិត្តអីគេចូលចិត្តត្រីឬក៏ចូលចិត្តអីអញ្ចឹងណានេះសូមមើលលំហាត់អនុវត្ត A1 ទាំងអស់គ្នាវាយកទី2គឺជាទម្រង់បដិសេធអញ្ចឹងទម្រង់បដិសេធនៃពាក្យមិនចូលចិត្តអញ្ចឹងទម្រង់បដិសេធរបស់វាគេប្រើ好きじゃありませんឧទាហរណ៍私はサッカーが好きじゃありませんអញ្ចឹងគ្រានេះមានថាខ្ញុំមិនចូលចិត្តកីឡាបាល់ទាត់ទេឥឡូវនេះសូមអ្នកទាំងអស់គ្នាធ្វើលំហាត់អនុវត្ត B1 ទាំងអស់គ្នាវាយកទី3គឺតកតងទៅនឹងពាក្យថា donna បូកនឹងនាមដែលមានថាបែបណាអញ្ចឹងករណីនេះគឺសួរថាតើយើងចូលចិត្តអ្វីមួយបែបណាឧទាហរណ៍សំណួរ Donna sports ga suki desu ka អញ្ចឹងគ្រានេះមានថាតើអ្នកចូលចិត្តកីឡាបែបណាដែរចម្លើយ badminton ga suki desu អញ្ចឹងក្នុងករណីនេះគឺយើងអាចឆ្លើយថាខ្ញុំចូលចិត្តកីឡា badminton គឺយើងអាចឆ្លើយឈ្មោះកីឡាផ្ទាល់តែម្ដងបានឬក៏យើងអាចឆ្លើយថាខ្ញុំចូលចិត្តកីឡាដែលលេងលើតុឬក៏កីឡាដែលលេងខាងក្រៅឬក៏អីក៏បានដែរប៉ុន្តែដោយសារតែយើងអត់ទាន់រៀនទេអញ្ចឹងយើងអាចត្រឹមឈ្មោះកីឡាងាយៗទៅបានហើយឥឡូវសូមមកធ្វើលំហាត់អនុវត្ត B2 ទាំងអស់គ្នាវាក៏ទី4គឺតកតងទៅនឹងពាក្យថាពូកែអញ្ចឹងពាក្យថាពូកែក៏ដូចជាពាក្យថាចូលចិត្តដែរគឺយើងប្រើនាម ga jouzu desu ឧទាហរណ៍彼は絵が上手ですគ្រានេះមានថាគាត់ពូកែរូបមានថាពូកែគូររូបវាយកទី5គឺជាទម្រង់បដិសេធរបស់ពាក្យថាពូកែអញ្ចឹងគឺយើងប្រើ jouzu ja arimasen ឬក៏យើងអាចប្រើពាក្យមួយទៀត heta desu ដែលមានន័យថាខ្សោយតែម្ដងក៏បានឧទាហរណ៍私は絵が上手じゃありませんគ្រានេះមានថាខ្ញុំមិនពូកែគូររូបទេមានថាខ្ញុំខ្សោយខាងគូររូបឥឡូវនេះសូមមើលលំហាត់អនុវត្ត A2 ហើយនិង B3 ទាំងអស់គ្នាវេយ្យាករណ៍មេរៀនទី9សូមស្លេះត្រឹមប៉ុណ្ណេះសូមរងចាំមើលវេយ្យាករណ៍ជាបន្តទៀតសូមអរគុណ